បងប្អូនអរគ្នាដោយសារតែថ្ងៃនេះប៉ាស្រង់ហើយនិងម៉ាអ៊ីអត់នៅទេអញ្ចឹងថ្ងៃនេះម្ចាស់ផលិតកម្មកន្ថោមមាសយើងខ្ញុំមានតួស្រីមួយដែលចូលជាផលិតកម្មហើយនៅក្នុងផលិតកម្មកន្ថោមមាសតែម្ដងហើយថ្ងៃនេះពិតជាសប្បាយចិត្តមែនទែនដោយសារតែតួស្រីនេះគឺអនាគតទៅដូចបងប្អូនទាំងអស់គ្នាបានដឹងស្រាប់ហើយ អញអស់និយាយមក អ่าថ្ងៃនេះនឹងពពូលអ៊ីអ៊ីមកសម្ដែងរឿងជាមួយនឹងខ្ញុំរឿងចៅចិត្តយេ ចៅចិត្ត ចៅចិត្តយ៉ាអ៊ីស្គាល់រឿងហ្នឹងទេ អត់ស្ អញ្ចឹង គាល់ មិនស្គាល់ទេនាំតែដឹងទៅអឺអ៊ីអ៊ីមានអារម្មណ៍សប្បាយចិត្តអ៊ីអឺធ្លាប់សម្ដែងរឿងពីមុនមកទេ អត់ដែលធ្លាប់ទេ អញ្ចឹងអ៊ីអ៊ីចង់ខ្លាចជាតួតួសម្ដែងរឿងហ៎ អត់ដឹងដែរ អ៊ីចង់ខ្លាចជាតួសម្ដែងហ៎ Sorry, sorry. អត់ធ្វើបានធ្វើបើអត់អត់ OK អញ្ចឹងអឺពូជឿជាក់ថាអ៊ីអ៊ីប្រកាសជាមានដងនៅក្នុងការសម្ដែងតែម្ដងពីព្រោះអ៊ីអ៊ីមែនតើទៅអ៊ីអ៊ីជាអ្នកដែលរាំពូកែខ្លាំងមែនទែនហើយអ៊ីបានចូលសាលារាំច្រើនមែនទែនប៉ុន្តែអ៊ីអត់ទាន់មានអ្នកដែលពូកែក្នុងការដឹកនាំឆ្នៃអ៊ីឲ្យខ្លាចជាតួសម្ដែងដ៏ល្បីលំដាប់ពិភពលោកជាពិសេសគឺលំដាប់វត្តដូចបងអញ្ចឹងណា យ៉ាបងរាល់ថ្ងៃសម្នាក់សម្ដែងលំដាប់មិនត្រឹមតែលំដាប់ភូមិទេណាលំដាប់វត្តហើយលំដាប់សាលាឆានទៀតអញ្ចឹងណាអញ្ចឹងអីអ៊ីកុំភ័យថាការសម្ដែងហ្នឹងវាឈុំឆ្លងឯងគឺល្អខ្លាំងមែនទែនអញ្ចឹងរឿងនេះបងចង់ឲ្យអ៊ីមានអារម្មណ៍ថាប្រច័នបង ប្រច័ន ចា ប្រច័នធ្វើ អ៊ីចេះអ៊ីចេះខឹងចេះខឹងគេចេះរករឿងគេអត់ អត់ផង អញ្ចឹងពូជាអ្នករករឿងវិញពូជាអ្នកប្រច័នអ៊ីវិញចាអញ្ចឹងអ៊ីឈរមកទីនេះមកចាឈរទីនេះមក OK អញ្ចឹងពូដំបូងពូមករករឿងណា រករឿងតាម រងរឿងថយអ៊ីពងវ៉ាងអ៊ីហិចអ៊ីតមក តតាមមក តអីក៏បានថាមិនក៏បានដែរ OK យ៉ាតោះអ៊ី ចា ហេអូនមកឈរទីហ្នឹងហ៎ ឆោតបាន ឈរបានប៉ុន្តែអូនអត់ខ្វល់ពីបងទេ ខ្វល់ធ្វើអី អូននិយាយថាម៉េចមនុស្សស្រឡាញ់គ្នាអូនឯងអត់និយាយថាស្គាល់ធ្វើអីមិននេះដោយសារតែម៉ាក់ប៉ាអូនមែនទេតែធ្វើឲ្យពួកយើងមិនបានជួបគ្នាហ្នឹង អត់ផង ដោយសារតែអូនផ្ទាល់អញ្ចឹង ចា អញ្ចឹងអូនចង់បែកចិត្តពីបងមែនទេ ចា តាលុ អូនមានអ្នកថ្មីហើយនេះ Sorry ពុ sorry ទ្ធោអូនចង់បែកយូរហើយមែនទេ ចា អូនចង់បែកនេះបែកដោយសារអ្នកណាគេ ដោយសារ ជនទី3មែន ជនទី3មក មានអ្នកដទៃមែនមានអ្នកផ្សេងទៀតមែន អត់មានផង ចុះបើអូនចង់បែកពីបង ខ្ញុំចង់នៅម្នាក់ឯង ចង់នៅម្នាក់ឯងយ៉ាងម៉េច ចង់រស់នៅម្នាក់ឯង អូនធ្វើអញ្ចឹងមិនមិនបានទេ មិនក៏អត់បាន អូនចង់សាកហ៎ សាក់មក សាកមិនសាករស់នៅម្នាក់ឯងគឺអូនមានបញ្ហាតែម្ដង អត់មានបញ្ហាទេ អូនអូននិយាយអញ្ចឹងមានន័យថាអូនអត់ដែលថប់ស្រឡាញ់បងមែនទេ ចា តាលុ អើយអូនចង់នេះឬអារម្មណ៍ដែលស្រឡាញ់គេម្នាក់ឯងនេះខំស្រឡាញ់រាប់ឆ្នាំមិនគួរណាដោយសារតែម៉ាក់ប៉ាអូនធ្វើអញ្ចឹងអ្នកណាគេបង្ខំអូនបាននិយាយពាក្យហ្នឹងចេញ មកពេលខ្ញុំចង់រស់នៅម្នាក់ឯង ចង់រស់ម្នាក់ឯងមិនអនាគតអូនថ្ងៃកាត់ចាប់បានកូនមែនទេ អត់ទេចង់នៅរស់នៅម្នាក់ឯងចង់ចាំពស់ចាំខ្លារស់នៅម្នាក់ឯង ចាំចាំពូចាំខ្លាទៅវិញហើយមិនចាំបងហើយមិនចាំពូចាំខ្លាទៅវិញហ៎ តែខ្ញុំចូលចិត្តសត្វ ហើយជប់ចាំសត្វមិនមានកូនណា ខ្ញុំអត់ចូលចិត្តមនុស្សទេចូលចិត្តសត្វ អាហើយចុះខាអនាគតទៅអ៊ីថាចង់ស្រឡាញ់ក្មេងហ៎ អាហ្នឹងនិយាយពាក្យដែលខ្ញុំនិយាយពីមុនឥឡូវអត់ទេ តា ឥឡូវគឺអញ្ចឹងហ្មងហ៎ ឥឡូវអញ្ចឹង អញ្ចឹងចាប់បែកគ្នាមែនទេ ចា ច្បាស់ហើយមែនទេ បាទ ប្រហែលភាគរយ 1000% 1000%លើសប្រហែល លើសម៉ានណា 1000%លើសប្រហែល លើសម៉ានណា នេះអូនគិតធ្វើធ្វើមិនដឹងមែនទេហើយឥឡូវបងបញ្យល់អូនយ៉ាងម៉េចហ៎ អត់បាត់ប្រយល់ទេ ហ៎ អត់ប្រយល់ក៏បានដែរ មិនបញ្យល់មិនបើអូនចង់រស់នៅម្នាក់ឯងនេះ អូខ្ញុំចង់រស់នៅម្នាក់ឯងមែន អូនចង់ទៅរស់នៅទីណា នៅកូរ៉េ នៅកូរ៉េ កូរ៉េ ហើយអូនគិតថាទៅកូរ៉េបងរកអូនមិនឃើញមែនទេ អត់ឃើញ មិនថាមិនឃើញ អត់ឃើញមែន បើអូនបើបងទៅជាមួយនឹងម៉ាក់អូននេះឬអីរកមិនឃើញ ម៉ាក់ខ្ញុំនៅឲ្យឲ្យទៅជាមួយ មិនថាទៅមិនได้ទៅជាមួយ អញ្ចឹងខ្ញុំទៅប្រទេសផ្សេង ទៅប្រទេសណា អត់ប្រាប់ តាលុ ធ្លាប់ទៅប្រទេសណាខ្លះហើយរាល់ថ្ងៃនេះ ទេអត់ប្រាប់ ច្បាស់ហើយទេ ច្បាស់មិន មកឥឡូវអ៊ីសំដែងមកតង់ទៀតមើលសំដែងវិញល្អហើយពូឃើញទេកសលអីល្អនិយាយទៅគឺកាប៉ែកាពិតហ្មងគឺរៀលហ្មងដោយសាររឿងនេះរឿងពិតឥឡូវអ៊ីបែបនិយាយបែបស្នេហាវិញ ស្នេហា និយាយស្នេហាអ៊ីចេះចូលចិត្តសំដែងបែបរ៉ូម៉ាទិកហ៎ រ៉ូម៉ាន់ទិក និយាយរ៉ូម៉ាទិកមាន sweet sweet ណា អត់ចេះផង OK ឥឡូវរៀនសំដែងនិយាយថាអ៊ីបើគេសួរអញ្ចឹងអ៊ីធ្វើចេះខំចេះចេះអរេអរេ sweet sweet តែតាពូធ្វើចេះធ្វើចេះអញ្ចឹងណាញ៉ែអៀនអៀនណា OK ឥឡូវពូពូពូសំដែងណា អឺអូអ្នកនាងអឺអ្នកនាងនៅម្នាក់ឯងទេហ៎ ចា អ្នកនាងអឺនិយាយមែនតើទៅអ្នកនាងជាផ្កាដែលមានអ្នកមើលថែឬក៏ជាផ្កាដែលគ្មានអ្នកមើលថែហ៎ អ្នកមើលថែ តាលុ អូចុះអ្នកមើលថែអ្នកនាងកណាហើយហ៎ Sorry ទៅក្រៅបាត់ហើយ ទៅក្រៅហ៎ ចា អញ្ចឹងអ្នកនាងរាល់ថ្ងៃមានម្ចាស់បេះដូងហើយឬនៅ នៅ អូហើយចូលអឺតើអ្នកនាងគិតថាបុរសរូបណាដែលអាចក្លាយទៅជាម្ចាស់បេះដូងអ្នកនាង អត់ទាន់រកឃើញ អឺចុះបើរកឃើញហើយគិតគិតទៀតអ្នកនាងអាចមើលឃើញមើលទៅ តែជឿរកឃើញ អឺហេចាក់អីនៅមុខនេះឯងរកឃើញហើយទេនៅនេះ ឃើញហើយទេនៅ នៅ អូមើលអត់ឃើញទៀតអើយយយឃើញហើយទេនៅ នៅ អូយមើលប៉ុណ្នេះមិនឃើញទៀតអើយកន្ទេះផ្ការយតាមទឹកហូរប៉ុន្តែទឹកវិញគ្មានតាមផ្កាទេអ៊ីស្រាប់មើលមើលទៅស្ដាំមើលមើលទៅលើមើលទៅក្រោមមើលទៅឆ្វេងមើលឆ្វេងទៀតឆ្វេងទៀត មើលឆ្វេងមកខាត់ខាត់មកស្ដាំបន្តិច Sorry. មើលមកឆ្វេងវិញហឹមធ្វើចឹងណាអ៊ីប្រកាសឲ្យតែមើលអត់ឃើញ ចា ហឹមឥឡូវអ៊ីនៅនៅទីហ្នឹងណា ចា កុំព្រិចភ្នែកមើលទៅកាមេរ៉ាចេះបាទមើលច្បាស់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 អឺឃើញហើយឬនៅ OK អ៊ីមានមានដងសម្ដែងខ្លាំងមែនតើបងប្អូនអរគ្នាអ៊ីអាចចូលផលិតកម្មកន្ធោមនេះបានបើជួយបើថាពួកយើងរៀនសម្ដែងថ្ងៃដំបូងក៏ពិតមែនប៉ុន្តែស៊ីចង្វាក់បែបស្នេហាខ្លាំងមែនតើបាទអ៊ីកាន់អីក្នុងដៃហ្នឹងហ៎ អឺ អ៊ីដែលឃើញមកកែងធឿនធីរ៉ាទេ អានេះអីគេ ប៉ានៅប៉ានៅយ៉ាត់ពូវាយ នេះអីគេមិន ពូឆ្លើយមុន អត់តែសុំឲ្យពូឆ្លើយមួយមក ពូឆ្លើយមុន បងប្អូនអរគ្នានៅក្នុងដៃរបស់ EE នេះគឺជា Alpha Fiber លទ្ធផលសម្រាប់ទម្ងន់មកពីប្រទេសកូរ៉េសុទ្ធ100%ហើយតម្លៃវិញកំពូលធូរថ្លៃមែនទែនបងប្អូនអរគ្នាតម្លៃត្រឹមតែ50000រៀលតែប៉ុណ្ណោះបងប្អូនអរគ្នាអាចប្រើប្រាស់បានទាំងបុរសនិងស្ត្រីតែម្ដងហើយសម្រាប់ទម្ងន់គឺមិនប៉ះពាល់ដល់សុខភាពហើយមានការទទួលស្គាល់ពីប្រទេសកូរ៉េក៏ដូចជាក្រសួងសុខាភិបាលផ្ទាល់តែម្ដងបងប្អូនអរគ្នាចង់ទិញបងប្អូនអរគ្នាអាចទំនាក់ទំនងតាមរយៈនៃគណនី Facebook ម៉ាក់អ៊ីអ៊ី ហើយឡើងតាមលេខទូរស័ព្ទខាងលើនេះបានបាទអរគុណច្រើន។